Hello, xin chào bạn tất cả các bạn bạn chụp khnê sa chi thmey no video thmey pi channel motor របស់ khnyom ban. Anjeng channel របស់ khnyom thngai ni ba ke thvoe ka nyei tetong chmuoy nang damlai asong chnam 2023 ba. Dambai apok mai bong bon ban dang teang ok khnie ba, dai sa video mon keu khnyom ban thvoe ka update ba tetong chmuoy nang damlai asong chnam 2022 ba. Pantae khoeng tha damlai 22 nang keu vi mien ka choh damlai chran manten ba keu tram tae $2,080 panoh ba. Pantae khnong thngai ni keu khnyom nang nyei tetong chmuoy nang damlai asong chnam 2022 23 ໃນក្នុងឆ្នាំនេះបាទតើតើវាមានតម្លៃប៉ុន្មានសម្រាប់ 23 ឆ្នាំនេះបាទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូននៅតាមដានទស្សនាវីដេអូនេះដល់ចប់បាទដើម្បីបានដឹងអំពីតម្លៃសងមកភ័យ3ទាំងអស់គ្នាបាទ ចំណាយពីមួយថ្ងៃទៅមួយថ្ងៃទៅលើបញ្ហាទំនិញ អញ្ចឹងដែលគាត់ត្រូវការចំណាយពីមួយថ្ងៃទៅមួយថ្ងៃទៅលើបញ្ហាទំនិញគ្រប់មុខដែលគាត់យកមកប្រើប្រាស់ជាប្រចាំថ្ងៃឃើញថាគាត់ចាយច្រើនបាទ គាត់ត្រូវការចំណាយលុយច្រើនអញ្ចឹងហើយក៏ធ្វើឲ្យគាត់នឹងមិនមានថវិកាដូចរាល់ឆ្នាំដែរបាទសម្រាប់ឆ្នាំនេះគឺវាមានបញ្ហាខ្លាំងមែនទែនជាងសឹងថាឆ្នាំទៅគឺយើងមានបញ្ហាកូវីដបាទប៉ុន្តែឆ្នាំនេះយើងអត់មានកូវីដប៉ុន្តែយើងមានបញ្ហាដូចជាសាំងឡើងថ្លៃបាទដែលហួសនៃការស្មានរបស់យើងហ្នឹងហើយបាទអញ្ចឹងខ្ញុំគិតថាសម្រាប់អសង្ឆ្នាំ 2023 នេះគឺវាមានតម្លៃធូរថ្លៃជាងរាល់ឆ្នាំបាទហើយខ្ញុំក
mình miền ở vậy bàn thảm thì tế bà sôm một con bóng bóng này tên tại còn trốn tạm năng thu sân à vì tôi một trong nó cho bà sôm một con sôm chùm điệp lý chúc nhiên ở vì tôi gọi bye bye.